ដំណាងរិះអតីតគណៈបកសង្គ្រោះជាតិព្រមមានថារិះចរដ្ឋរដ្ឋវិបាលដឹកនាំដោយលោកហ៊ុនម៉ាណែតកើតមកក្បាលធំដោយបកពួកហែកប្រទេសកម្ពុជាចៃគ្នាស៊ីនឹងឲ្យពលរដ្ឋចិនចំលោកបន្តថាលោកហ៊ុនម៉ាណែតឡើងកាន់តំណែងភ្លៀងតែងតាំងទីប្រឹក្សារដ្ឋរដ្ឋវិបាលនិងទីប្រឹក្សាអមក្រសួងប្រមាណ2000អ្នកភ្លៀងលោកអ៊ុំសំអាងអះអាងថារដ្ឋវិបាលអនុទី7ដែលដឹកនាំដោយលោកហ៊ុនម៉ាណែត ជារដ្ឋាភិបាលក្បាលធំដោយសារលោកហ៊ុនម៉ាណែតឡើងជានាយករដ្ឋមន្ត្រីភ្លាមភ្លាមមន្ត្រីជាន់ខ្ពស់ចំនួន1543នាក់ត្រូវបានតែងតាំងដើម្បីអមរូបលោកលោកបន្តថានាយករដ្ឋមន្ត្រីតែម្នាក់ប៉ុន្តែអបនាយករដ្ឋមន្ត្រីដល់10នាក់ហើយទេសរដ្ឋមន្ត្រីវិញមានចំនួន21នាក់ខណៈរដ្ឋមន្ត្រីចំនួន30នាក់និងរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រី29នាក់ចំពោះរដ្ឋលេខាធិការវិញមានចំនួន718នាក់ នឹងអនុរដ្ឋលេខាធិការ734នាក់ដែលសរុបមានចំនួន1553នាក់ចំណែកឯទីប្រឹក្សារដ្ឋハវិบาลនិងទីប្រឹក្សាអមក្រសួងមានរកព័ន្ធនាក់រីឯឯទីប្រឹក្សាប្រធានអនុប្រធានអគ្គលេខាធិការដ្ឋាននៃរដ្ឋសភានិងប្រតិភិយាមានរកព័ន្ធនាក់ថែមទៀតលោកអ៊ុំសំអាងអះអាងថា ការដាក់មន្ត្រីច្រើនលើសលប់នេះវានឹងធ្វើឲ្យពលរដ្ឋខ្មែររងគ្រោះបឋមទៀតតាមរយៈការបងពុនចូលរដ្ឋដើម្បីឲ្យរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនម៉ាណែតអាចយកប្រាក់ដែលបានពីពលរដ្ឋទៅបើកប្រាក់ខែនិងចិញ្ចឹមពួកមន្ត្រីធំៗទាំងនោះខណៈចំនួនមន្ត្រីសរុបជិត1600នាក់គឺជាចំនួនច្រើនជាងគេលើពិភពលោកអ្នកវិភានយោបាយនឹងជាប្រធានវេទិកាពលរដ្ឋលោកគឹមសុកលើកឡើងថារដ្ឋាភិបាលលោកហ៊ុនម៉ាណែតជាស្ថាប័នខុសច្បាប់ បកកាត់ឡើងពីការបោះឆ្នោតខុសច្បាប់នឹងជារដ្ឋាភិបាលក្បាលធំពីព្រោះដើម្បីពីព្រោះសម្បីតែមុខនីតិជារដ្ឋអនុរដ្ឋលេខាធិការមានដល់ទៅជាង2500អ្នកទៅហើយលោកបន្តថាគេមិនមែនបកកាត់រដ្ឋាភិបាលចិញ្ចឹមរិះទេគឺបកកាត់មកដើម្បីបង្កើនបន្ទុកឲ្យរិះចិញ្ចឹមថែមទៀតនៅពេលរិះក្រៃក្រောអត់ការងារធ្វើអត់ចំណូលនិងជំពះបំណុលរង្វង់កចំពោះការបង្កើនស្ថាប័នបកកាត់ចំនួនក្បាលម៉ាស៊ីនវិញអ្នកវិភាគរូបនេះ តាកាពង្រឹកការិយាធិបតីស្មុកស្មាញនិងសម្បូរតដោមានសម្បូរតដោជុនមានស្នាដៃអូក្រិតចម្រោះដែលជាប្រភពដ៏ធំនៃការរំលោភអំណាចនិងការប្រព្រឹត្តអំពើពុករលួយដោយមិនមែនជួយជាតិនោះទេកាលពីថ្ងៃទី22ខែសីហាឆ្នាំ2023រដ្ឋសភាបានបោះឆ្លងគនត្រូលទាំងស្រុងអនុម័តឲ្យលោកហ៊ុនម៉ាណែត ទោះជាប្រមុខរដ្ឋវិបាលអណត្តិទី7បន្តពីលោកហ៊ុនសែនជាឪពុកសម្រាប់ចុះចេញពីតំណែងដើម្បីផ្ទេរទៅឲ្យកូនដឹកនាំប្រទេសបន្តឲ្យវិញពីលោកខ្លែងសន្តរកថានៅចំពោះមុខរដ្ឋសភាកាលពីម្សិលមិញលោកហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីថាបានបញ្ញាការពារសន្តិភាពដែលឪពុករបស់លោកតែងតែប្រកាសក្តែងក្តែងអំឡុងពេលការតំណែងជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសជិត40ឆ្នាំមកនេះ ការឡើងកាន់តំណែងនាយករដ្ឋមន្ត្រីរបស់លោកហ៊ុនម៉ាណែតត្រូវបានអ្នកវិភាគនិងបកប្រឆាំងថាជាការឡើងតាមជើងខៅអពុកតែប៉ុណ្ណោះ